គិតទៅស្នេហាចាស់ចាស់នេះពិបាកយល់ដល់ហើយមានអ៊ំប្រុសម្នាក់សុំសង្សារត្រូវគ្នាវិញដល់ពេលខាងស្រីអត់ព្រមទៅលួចកោតធាតឲ្យគេតែម្ដងហើយរឿងនេះដែរបានកើតឡើងនៅលើកោះតៃវ៉ាន់បាយធ្លានៅក្នុងឆ្នាំ2025នឹងឯងដំបូងឡើយមានគូសង្សារអាយុចាស់ចាស់ដូចគ្នាខាងស្រីមានត្រកូលថាងអាយុ48ឆ្នាំខាងប្រុសវិញឈ្មោះ LV អាយុ57ឆ្នាំអ៊ំទាំងពីរនឹងស្រឡាញ់គ្នាបាន15ឆ្នាំហើយតែមើលទៅដូចជាអត់មានអនាគតសោះចឹងហើយខាងស្រីក៏សុំបែកនិយាយពីជីវភាពខាងប្រុសវិញគឺជាម្ចាស់កសិដ្ឋានចិញ្ចឹមមាន់ក៏ប៉ុន្តែមុខជំនួញនេះហាអត់ទទួលបានជោគជ័យទេមានទាំងបំណុលជាប់ខ្លួនអាយុប៉ុណ្ណឹងហើយនៅចាយលុយអ្នកផ្ទះទៀតដោយហេតុផលជាច្រើនផ្សេងផ្សេងឆ្នាំ2023ហ្នឹងខាងស្រីក៏សុំបែកបាយនាងបានកាត់ផ្ដាច់ទំនាក់ទំនងទាំងអស់ពីខាងប្រុសទេតែគេក៏គេមិនទទួលជួបមុខក៏គេមិនព្រមជួបហើយអ៊ំប្រុសហ្នឹងគាត់អត់អស់ចិត្តទេដោយសារតែស្គាល់ផ្ទះគេដែរគាត់តែងតែលួចស្កាត់ទៅជួបសុំត្រូវគ្នាវិញម្ដងហើយម្ដងទៀតតែខាងស្រីបែរជាអត់យកវិញទេខាងស្រីមើលទៅដូចជាអស់ចិត្តជាមួយនឹងខាងប្រុសខ្លាំងមិនអាចវិលត្រឡប់មកស្រឡាញ់គ្នាទៀតបានទេលួងគេស្រួលស្រួលគេមិនព្រមចឹងគម្រាមម្ដងមើលគម្រាមថាចេះគម្រាមថាចោអត់ដឹងថាគម្រាមអីដែរគ្រាន់តែដឹងថាច្រើនដងដែរហ្នឹងណាតែខាងស្រីនេះអត់ខ្លាចអាលីងគម្រាមអីគម្រាមទៅអត់ខ្វល់ចឹងហើយមនុស្សស្រីអាយុ48ឆ្នាំហើយដែលតែខ្លាចពីណាមួយឆ្នាំកន្លងផុតទៅខាងប្រុសនៅតែទទួលយករឿងមួយហ្នឹងអត់បានក៏បែកកំណត់ទៅទីបញ្ចុះសពរបស់ឪពុកខាងស្រីបន្ទាប់មកក៏លួចកោតនេះដែលមានធាតុឪពុកខាងស្រីនៅក្នុងហ្នឹងលួចបានហើយថតរូបទុកហើយកប់នៅកសិដ្ឋានចិញ្ចឹមមាន់របស់ខ្លួនដល់ថ្ងៃ Valentine ឆ្នាំ2025បានផ្ញើរូបកោតហ្នឹងឲ្យខាងស្រីដោយនិយាយពាក្យថាបើមិនព្រមត្រូវគ្នាជាមួយខ្ញុំវិញទេនាងនឹងគ្មានថ្ងៃជួបឪពុករបស់នាងម្ដងទៀតឡើយថ្ងៃ Valentine គេត្រូវ sweet គេត្រូវអីតែអ៊ំនេះចេញមកគម្រាមយកហ្មងហើយខាងស្រីនេះអត់មានភ័យស្ទាក់ស្ទើរក្នុងការសម្រេចចិត្តអីទេតែទៅកាន់ប៉ូលីសឲ្យចាប់អ៊ំប្រុសនឹងបដ ாய் ដល់មកប៉ូលីសក៏បានរកទីតាំងកប់កោតនឹងឃើញដោយសារមើលតាមកាមេរ៉ាសុវត្ថិភាពហើយប៉ូលីសក៏បានចាប់អ៊ំប្រុសម្នាក់នឹងដាក់គុកជាប់ទោសពីបទចោលលុយរបស់គេគ្រាន់តែព័ត៌មាននឹងចេញផ្សាយម្នាក់ម្នាក់រិះគន់អ៊ំប្រុសនឹងឡើងពេចអាសេរីថាចាស់ហើយនៅតែចិត្តក្តៅឆេវឆាវអញ្ចឹងទៀតលួងគេមិនបាត់ប្រើវិធីសាស្ត្រគម្រាមចរិតអ៊ំឯងអញ្ចឹងគ្មានអ្នកណាចង់រៀបការជាមួយហើយក៏គ្មានអ្នកណាចង់នៅក្បែរដែរចុះអ្នកទាំងអស់គ្នាវិញគិតយ៉ាងម៉េចដែរបន្ទាប់ពីស្ដាប់រឿងនេះហើយកុំភ្លេច comment នៅខាងក្រោម។